ចំលេងចំទៅអីបង អូនេះយួនឯច្រឡក់គ្រុតច្រឡក់គ្រុត ទៅច្រឡក់គ្រុតមិនចឹង ច្រឡក់គ្រុតពងនេះមាញ់គ្រុតនឹងនេះប្រយុទ្ធគ្នានៅលើអាកាសគ្រុតគ្រុតត្រូវរបួសនេះខ្វាច់ លើដើមអស័យនេះបង លើដើមអស័យខំគ្នាលើដើមអស័យខំគ្នាមិញឥឡូវនេះបងឯងមើលនេះច្រឡក់គ្រុត ចំ នេះខំនេះខំនេះខំមកខ្វាច់មកដាច់ច្រឡក់ធ្លាក់មកម្ដុំឥឡូវធ្លាក់កែទៅចុងអស័យនេះមិញអានេះពងនេះ ពង កញ្ញាំគ្រុតកញ្ញាំគ្រុតខ្វាច់ចំផ្លោកនេះដាច់គ្នាពងមកគូឥឡូវយកវាទៅ ទៅឥឡូវយកទៅណានេះយកទៅណា ដុតកំប៉ុងដុតកំប៉ុងដុតកំប៉ុង ដុតកំប៉ុងទៀត ដុតកំប៉ុង ប៉ង ដុតកំប៉ុងឆ្ងាញ់ចុយម៉ាយហើយប៉ុន្តែនៅខ្វះបន្លែពីមុខទៀតយកបន្លែទៅដូនតាយកបន្លែ បន្លែបាយយកណាបន្លែ ទៅមុខនៅបន្លែនៅមុខមក ទៅទៅទៅ ទៅយកបន្លែមកធ្វើការក្មេងហៅមកយកសាច់នេះអូននេះឃើញហើយ បន្លែស្អីបងនេះ អានេះមកអមដុសក្បាលគីងគុ ចំ មកអមដុសក្បាលគីងគុអានេះគ្រឿងទេសសំខាន់ណាទើទីដាក់មកអមដុសក្បាលគីងគុបានត្រូវជាមួយនឹងច្រឡក់គ្រុតមកធ្វើការមើលមកធ្វើការទៅមកដោះខោអាវផងវាហៅមកទៅយកសាច់នេះទៅយកពងនេះហើយនឹងសាច់គ្រុត ចំ ឥឡូវតាយកទៅធ្វើម្ហូបដុតកំប៉ុងឥឡូវទៅយកណែនេះទៀតទៅយកណែបញ្ញាក្អិចដោះក្បាលទៅដល់ទៀតលឺ ទៅទៅបង លឺផ្លែអើណែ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 កាន់ បែកទេបង អានេះបងបែបបញ្ញាក្អិចអូនបញ្ញាក្អិច ចំបញ្ញាក្អែកទេបង បញ្ញាក្អិចទុំក្បាលទៅដកគឺវាអត់មានលក់អីអូខេអត់មានលក់អីអានេះបញ្ញាក្អិចទុំក្បាលទៅដកយកទៅដុតជាមួយនឹងសាច់គ្រុតឆ្ងាញ់ចុយម៉ែអូនដាក់ដុតកំប៉ុងជាតិ ទេ អានេះអូនឯងមើលនេះឃើញ បន្លែអត់ដែរឃើញបង បញ្ញាក្អែកទុំក្បាលតដកអត់មានទេដូចក្បាលតដកគឺលងអត់មានឡក់ទេហេឥឡូវតាយកវាទៅធ្វើគ្រឿងទេសដុតវាឥឡូវតាមក ទៅបងទៅ មកឃើញសាច់ច្រឡក់នេះឃើញស្នាមចកោមនេះខំវាខំពឹបវាខ្វាច់ចេញមកធ្លាក់មកកែងចុងខ្សែឥឡូវយកឲ្យមកហាន់បានប្រឡាក់គ្រឿងឡើយប្រឡាក់គ្រឿងនេះដុតកំប៉ុងជាតិណាបងប្អូនណាចាំមើលទាំងអស់គ្នាពិសេសគ្រឿងទេសយើងសុទ្ធតែគ្រឿងទេសសំខាន់មកចាំបាត់អកូន នួងងលបងណាមើលសាច់ហ៎ តនួងបានឆ្ងាញ់ឡើយនៅស្គី អូ ណាអាមួយទៅយកគេមកនេះអាមួយទៅយកគេ ដឹង អើចូលមកដាក់ចូលមកហើយដាក់ដុតកំប៉ុងឡើយសាច់គ្រុតមិនងាយបាសទេច្រឡក់វាអានេះច្រឡក់គ្រុត ទៅនួងដល់ឡើងក្រហមដែរបង ល្អអូនណា ហមនឹកឃើញក្តឹងសក់ទឹកមើលដែរ ឥឡូវយើងប្រឡាក់សាច់គ្រុតសិនរយយើងរយសាច់ស៊ុបបន្តិចហ្នឹងណាវាយឺជាតិឲ្យវាមានរសជាតិជូរផ្អែមប្រហើរតមកគោះពងនេះដាក់ពងនេះនេះរសជាតិវាគ្មានរសជាតិអីយើងដាក់យកក្លិនយកក្លិនប្រហើរពងនេះ ពងនេះពីរគ្រាប់មកណាគ្រាប់មកប្រេងខ្យង ប្រេងខ្យង ប្រេងខ្យងវាមានរសជាតិជូរផ្អែមប្រហើរណា បាទ ជូរផ្អែមប្រហើរវាចូលគ្នាបងប្អូនសាច់ច្រឡក់គ្រុតពងនេះឥឡូវយើងច្បល់ឲ្យវាចូលសពគ្នាហើយបកែឆ្លោះគ្នាដាក់ច្បល់ចូលគ្នាបណ្ដោយអូខេឥឡូវបងប្អូនណាអានេះបញ្ញាក្អែកវបញ្ញាក្អែកបញ្ញាក្អែកទុំក្បាលតដកអានេះបងប្អូនយើងហាន់មកដាក់ធ្វើបន្លែ ដាក់ក្អែកច្រើនអានេះយើងដាក់បន្លែរួចហើយបងប្អូនតោះឥឡូវយើងមកហាន់មកអមដុសក្បាលគីងគុអានេះសិតតែមេគ្រឿងទេសបងប្អូនមេគ្រឿងទេសធំបំផុតក្នុងអាម្ហូបអឺដុតកំប៉ុងសាច់នេះអូសាច់គ្រុតនេះបងប្អូនណានេះមេគ្រឿងទេសបើអត់វាទេអត់ឆ្ងាញ់ទេបងប្អូនគ្មានជាតិគ្មានជើងទេដាក់វាចូលឲ្យឡើងក្លិនល្អដាក់វាម្ខាងហើយបាត់តោះយើងចាប់ដើមដុតឥឡូវយើងចាប់ដើមដុតច្រឡក់គ្រុតជាមួយនឹងកំប៉ុងប៊ីយ៉ាកាន់អូនកាន់ដាក់ប៊ឺចូលសិនមកកុំឲ្យវាជាប់បាត OK បន្ទាប់មក ណា ចាក់ដាក់សាច់ចូលសាច់គ្រុតយើងចូលមកច្រឡកគ្រុតនេះហេភ្លក់ភ្លក់OK បងប្អូនឃើញនេះនេះឃើញទេឃើញទេឃើញអត់បងប្អូនឃើញទេអឺដល់មកយើងដាក់បន្លែយើងបញ្ញាក្អែកទុំបាតដកដាក់ចូលចឹងមកណាញុកចូលចឹងមកបងប្អូនឃើញទេជាតិហ្នឹងហ្នឹងឆ្ងាញ់មកគ្របវាចិត្តទុកវាម្ដំសិនតាមផងទៀត បើ ដាក់ប៊ឺចូលទៅមកគេតមកសាច់គ្រុតយើងទៀតញ៉ាក្អែកទុំក្បាលតដកដាក់ចូលចឹងមកនងឯអូនទៅនងឯ តំណង ឆ្ងាញ់ណាស់តែមើលទៅជាតិណាហេឥឡូវយើងទុកសិនចាំដុតមួយឆ្នាំងទៀតយកគេអូនយកគេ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 យកគេមកអូនយកគេលឿនយកគេយកគេមកអូនយក OK បងប្អូនតោះឥឡូវយើងចាប់ផ្ដើមដុតជាមួយខ្ញុំអស់គ្នាតោះដុតបើកហ្គាសចឹងមកមានតបាក់អីដាក់ចូលប្លុក ប្លុក ឃើញទេបងប្អូននេះដុតតែចឹងមកតែមកសន្ទុះឆ្អិនល្អ មកស្ទុះបាន ឥឡូវឃើញទេក្លិនឈ្ងុយឈ្ងុយបែរដែរ ឈ្ងុយ ឈ្ងុយឈ្ងុយ ឈ្ងុយឈ្ងុយ អើឈ្ងុយអត់ ឈ្ងុយ រសជាតិវាមិនដែររសជាតិ ដឹងដល់ឆ្ងាញ់ដល់ រសជាតិឆ្ងាញ់ បាទ អត់មានធំក្លិនជូរក្លិនអីទេ អត់ទេ រសជាតិវាជូរផ្អែមប្រហើររសជាតិសាច់គ្រុតណាជូរផ្អែមប្រហើរឥឡូវឆ្អិនហើយតោះឥឡូវចាក់ដាក់លើនោះយើងនាំគ្នាឆ្អិនហើយតោះឥឡូវយើងមកសាក់ភ្លក់រសជាតិអឺ គេណា ច្រឡកគ្រុតរបស់គ្នាក្រហមញ៉ាំងល្អដំណងបងប្អូនរសជាតិវាដាក់ជីមកអមទុំក្បាលគីងគក់រួយពីលើ គេចាំ តោះយើងមកអូនមកសាកមើលមើលនេះឆ្ងាញ់អត់លក់មើលសាច់ក្តៅក្តៅសាកមើលរសជាតិគ្រុតឆ្ងាញ់អឹម ណាណា ជូរផ្អែមប្រហើរ ណា យបេះសាច់គ្រុតណាច្រឡកនេះច្រឡកគ្រុតនេះច្រឡកគ្រុតជាមួយពងនេះនិយាយថា ជាតិ មកអមទុំក្បាលគីងគក់ហើយនឹងបញ្ញាក្អែកទុំក្បាលដកយ៉ាប់ រត់ឆ្ងាញ់ ហ្នឹងរត់អត់ថែមទៀតរៀនធ្វើឆ្លុះនេះទៀតដកថែមទៀតដកថែមទៀតថែមទៀតលូនថែមវាវាមិន មកជួយយកញ៉ាំ ស៊ីស៊ីស៊ូមែន វាស៊ីយ៉ាអត់ស៊ីយ៉ាហើយហើយស៊ីយ៉ា មានបយស៊ីហើយឆ្លោះគ្នាបងឯងឯងបានអត់ឲ្យស៊ីទេ ចុំទៅមួយហ៎បង ណាថាឲ្យតិចតួចយើងក៏ខឹងដែរអឺក៏ឯងបាញ់មកថតទេឯងមានបោះឲ្យស៊ីឲ្យបាក់ទៀតឆ្លោះគ្នាងួងួតាណាងួទៅមានបោះឲ្យស៊ីឲ្យឆ្លោះគ្នាណាថ្ងៃហ្មងឆ្លោះគ្នាណាថ្ងៃហ្នឹងបងប្អូនឯងទៅសិនណាងួណាងួស៊ីថ្ងៃហ្នឹងបេះមកសាច់នេះពងនេះសាច់គ្រុតរសជាតិមិននិយាយ។